តើមានបងប្អូនណាខ្លះដែលស្រឡាញ់ផ្ទះខ្មែរបុរាណផ្ទះខ្មែរយើងនេះទើបតែសាងសង់ហើយទេបងប្អូនហើយដាក់លក់ក្នុងតម្លៃពិសេសគ្រាន់តែសាងសង់ហើយភ្លាមមានភ្ញៀវជួលភ្លាមទំហំដី12x23រាប់នៅក្នុងប្លង់រឹង280ម៉ែត្រការ៉េជាន់ខាងក្រោមយើងរៀបចំជាកន្លែងទទួលភ្ញៀវផ្ទះបាយជាមួយបន្ទប់គេងនិងបន្ទប់ទឹកខាងក្នុងរៀបចំបែបរចនាបថខ្មែរនិងលាយសម័យដើម្បីសម្រួលដល់ការរស់នៅបន្ទប់គេងពិតជាស្រស់ស្អាតណាស់បងប្អូនរៀបចំមានពន្លឺនិងខ្យល់ចេញចូលគ្រប់គ្រាន់និងមានបន្ទប់ទឹកខាងក្នុងនេះគឺជាជាន់ខាងលើដែលនៅជាន់ខាងលើនេះមានបន្ទប់គេងមួយបន្ទប់ទឹកខាងក្នុងហើយនឹងមានជាបន្ទប់ការិយាល័យតែយើងអាចសិតអាប់ជាបន្ទប់គេងក៏បានដែរហើយចង់បញ្ជាក់ជូនបងប្អូនដែរថាតម្លៃលក់គឺរួមជាមួយនឹងអីវ៉ាន់និងសម្ភារៈដូចដែលមាននៅក្នុងវីដេអូនេះគ្រប់បន្ទប់គេងទាំងអស់គឺមានម៉ាស៊ីនត្រជាក់និងទាំងហាលនិងជាន់ខាងលើផ្នែកខាងមុខយើងមានជាវេរ៉ង់ដាសម្រាប់អង្គុយមើលទេសភាពស្រូបយកខ្យល់អាកាសបរិសុទ្ធមួយទៀតចង់ជម្រាបជូនបងប្អូនដែលថាផ្ទះនេះគឺបែរមុខទៅកើតនៅខាងក្រោយផ្ទះគឺមានលក្ខណៈជាកន្លែងបាប៊ីឃ្យូសម្រាប់ឲ្យយើងជួបជុំបងប្អូនផាធីញ៉ាំអីជុំគ្នាបើបងប្អូនចង់បានព័ត៌មានបន្ថែមសូមតេតតងមកកាន់ក្រុមហ៊ុនដាកាគុណរៀលធី